ពួកខាងភ្លៀងហ្នឹង2 3ថ្ងៃនោះឡើយទៅរកគ្រូខ្មែរសិនបងអត់ទាន់យកមកប៉ែតទៀនទេចាក់ថ្ងៃនោះអេរកពីស្កាហ្វរកពីចាក់ថ្ងៃគ្រូខាងទៅថាអាថាបានចាក់ហើយលើស្ងៀម2ថ្ងៃនេះអូអត់អត់កើតទេគេចាក់ថ្នាំធម្មតាគេមានថ្នាំប្រសាពឹសហ្នឹងបើពេលណាប៉ែតចាក់យកទៅលុយយើងអីដែរចៅគេចាំទៅវិញទៅមើលកូនទៀតអាមួយទៅអាពីទៅបាត់ទៅខាងអឺរវេរវេទៅអត់បោះផឹកសិនដែរគេអត់បោះចាអំដែរទៅស្នាមគូទៀតទៀតទៅវិញថាខ្ញុំអត់ដឹងប្រហែលថ្ងៃហើយតើគ្រូឈឿនផ្ញើរូបឲ្យបានដឹង